ឥឡូវគាត់ថាជីចក់ឡាយដល់ហើយធំនឹងវាអត់ត្រឹមត្រូវទេអញ្ចឹងដល់ពេលត្រឹមត្រូវពេកដល់ពេលពាក្យអាយធំតាមបែបបែបវាទៅជារឿងផ្សេងវាថាឌឺតែពាក្យអញ្ចឹងវាស៊ីហ្មងពូចောက်សង្ហាណាដូចមេកាលេវូអូកំងលេវូរឿងកំងលេវូហ្នឹងមែនហើយបានអាលីហេងណែពូប្រាប់អាលីហេងឥឡូវវាទាន់រដូវកាលគេបើកទីផ្សាររដូវកីឡាករមកមកជីងចក់មកពូហ៊ាននិយាយថាធានា11នៅដំបងគ្រប់ការប្រកួតហ្មងសំខាន់ពូយកឥឡូវលើមកដឹកមកវិញឲ្យតែរេលីហេងមកមកប្រកួត5រៀលចាក់សាំងពូគិតហ្វិចឲ្យទីមួយឆ្នាំពេញហ្មងចឹងយក5រៀលគុណនឹង365ថ្ងៃប្រហែលអញយកអាលីហេងពីណាកាវើមកមកចាំកូនមកអាចទៅរួចមកទៅ5រៀលគុណនឹង365ថ្ងៃនេះវាស្មើនឹង1825រៀលអញ្ចឹងពូឲ្យឯងប្រគ្រប់1830អារេលីហេងបើឯងព្រមចេញពីណាកាវើមកជីងចក់បាញ់លុយដល់ឥឡូវហ្នឹងមកប្រគួតឲ្យវា5រៀល ខ្ញុំក៏រៀ ប្រគួត5រៀលចាក់សាំង ជីវងសៅមកលេងមក អត់ទេអាលីហេងវានឹងពេញហ្នឹងតា ពេញ អាវាចាំឲ្យណាកាវើឥឡូវចង់យកវាមកចាំឲ្យជីងចក់ អូត្រីលីហេ អឺ មកហេបលី ហេអរនេះអរលីហេងបានវាមកទៅបានយើងកក់ក្ដៅដែរបានអង្គអាជីពមកជួយអើគាត់មើលមកប្រកួត5រៀលវាសមរម្យណាមួយឆ្នាំវា1825មិនដែរហើយគិតមើលមកទៅកំងលេវវិញលយណាស់ឯដាមចក់ដល់ពេលត្រឹមត្រូវពេកវាប្លែកហ្មងចង់តែបានន័យថាដល់ពេលពូត្រឹមត្រូវពេកហ្នឹងដល់ពេលពូត្រឹមត្រូវពេកទៅវាអូវាបាត់អាអាអា signature ពូពីមុនមកមែនទេអើយពេលខ្លះយើងអាប់ពេលខ្លះទៅនេះលើកទី1ពូហ៊ាននិយាយថាពូលើកទី1ដល់ពូពាក់អានៅហ្នឹងបោកហ្នឹងពូអត់ដែលទេអត់ដែលសោះហ្មងហើយពូមិនដែលមកអង្គុយឡាយណាមកពាក់ឈុតក្រសីឲ្យធ្វើត្រឹមត្រូវយ៉ាងទេអញឃើញហីពូពូធម្មតាអស់ហើយអាយឺតបងអាយឺតពូអស់អាយឺតអស់ហើយឬពេលខ្លះដល់អាយផងសាឡាមអាឡៃគុំអឺមែតោហេរ៉ាឯងធ្វើដាក់ឲ្យបាន2 3ប្រកួតមកបើថាខូចនឹងវាគ្រូនឹងវាឡប់ហើយឯងរៀបចំការប្រកួតឲ្យពូលេងទីមើលអានោះបែកវាតាំងពីចាញ់6មួយមកលែងហ៊ានចូលមើលគ្រប់ហ្មងនឹងវាកាំងវាដល់ពេលវាឡប់វាឈួតឈួតវាទៅជាភ្លើហ្មង អូផ្លែគេកាត់ដើរដើរ3ជើង ប៉ុន18នាទី3គ្រាប់អញ្ចឹងវាស្មើនឹងឡប់ ស្ទាយតែមួយ3ក្រុម ណាបីឯងនិយាយស្រួលឲ្យស្រួលបួនបន្តិចហើយខមមិនមកវាចេះប្រើពាក្យសិលធម៌ឲ្យសមរម្យបន្តិចពូពាក្យអាវអញ្ចឹងទៅទើបសមជាពូខ្ញុំអត់ទេគេអត់ពាក្យបានតាទេឈុតអញ្ចឹងមែនទេប្រូវាសនាវាសនាឲ្យមើលដល់ពេលយើងវាត្រឹមត្រូវពេកក្មេងៗវាថាវាប្លែកដល់ពេលយើងមិនពាក់អាវថាហេមិនក៏មិនពាក់អាវពាក់អីឲ្យវាត្រឹមត្រូវទៅអឺរៀមច្បងចាស់ទុំណែនាំហើយដល់ទៅពេលពាក់អាវហើយគេថាយើងនេះមិនទទួលការណែនាំមិនទទួលការកែលម្អ Why? Okay, I'm nothing, I'm not reason. I stop reply. I'm move on for me. I love myself. If you don't like me, get out. I don't care. មកដូចអាប៉េចឹងពូពេលកាន់ពៀននឹងលោកចောက်ធ្វើខ្លួនចឹងទើបសំដៃគូលោកកណ្ដាលតែសំខាន់និយាយមែនណា ពេលពេលជួបពេលជួបបងរកកណាល់លើកទី1ដែលជួបគាត់ កណាល់កណាល់ អានេះនិយាយការពិតហ្មងនៅ BTV ពូសរសើរតែម្នាក់ឯងតែពូតែងតែស្ដាប់គាត់ហើយពូលួចយកអាទេពកោសលនៃការនិយាយបែបបច្ចេកទេសរបស់គាត់លើទីលានណារស់កាណាល់នេះនៅ BTV ពូរស់កាណាល់នេះគាត់និយាយបានគេថាបែប style បាល់ខ្មែរហើយទន្ទឹមនឹងអាពាក្យពេចន៍ដែលគាត់ប្រើនៅលើ game នៅលើការប្រកួតទាំងបាល់បាល់លីកខ្មែរបាល់ friendly កម្ពុជាជាមួយបរទេសគាត់តែងតែពាក្យបច្ចេកទេសដូចជំហរសោកដងខ្លួនការរត់កាត់ពីខ្សែការពារការបង្កើតឱកាសពីតំបន់ប្រយុទ្ធគាត់យល់ច្រើន បាទ ព្រោះពេលច្រើនភាសាអស់ហ្នឹងច្រើនតែគ្រូបង្វឹកដែលគេយល់ពីអតតិចអស់ហ្នឹងតែដល់ពេលគាត់បានន័យថាគាត់អត្ថាធិប្បាយមកបែបបច្ចេកទេសផងលាយឡំជាមួយនឹងអាការ reflect បែប reaction ជាមួយកីឡាករផងវាតាក់ទាញតែវាវាមិនវាមិនវាមិនគេហៅថាវាមិនលឿនពេកទេព្រោះដោយសារគាត់និយាយបែបសាច់បាល់ slow មួយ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 អញ្ចឹងវាខុសពីហេតុរបស់របស់របស់ពូនៅលើ Facebook អញ្ចឹងគាត់ថាវាម្យ៉ាងម្នាក់តែពូនៅតែបើកចិត្តដើម្បីអីពូស្ដាប់ទាំងអស់មនោរមពូស៊ីធូណាថាន់រស់កាណាល់ពូយ៉ែនម៉ៅដើម្បីដើម្បីបង្កើនបង្កើនចំណេះយើង បាទ ពូស្ដាប់ហើយពូយកមកបន្ថែមនៅចំណុចខ្វះខាតរបស់ពូអញ្ចឹងសង្ឃឹមថាថ្ងៃណាមួយពេលវេលាណាមួយនឹងបានចាប់ដៃគូជាមួយនឹងលោករកកណ្ដាលណាសួស្តីលោករកកណ្ដាលយើងសូមហើយស្វាគមន៍ទាំងបងប្អូនយើងហើយនេះអាចថាវាជារសជាតិថ្មីមួយដែរដែលខ្ញុំបានចាប់ដៃគូជាមួយលោកម៉ែចុះឥឡូវឧទាហរណ៍ថាថ្ងៃណាមួយពូចាប់ដៃជាមួយនឹងលោករកកណ្ដាលអង្គុយនៅតុ background BTV អីទៅវាសិតតែការងារហ្នឹងវាសិតតែវិលជុំហ្មងអត់សិត បាទ ហ្នឹងហើយ ការងារវាវិស័យតែមួយវិលជុំ ចូលមិនពូមិនធ្លាប់និយាយនៅទូទៅណាដែលពូនិយាយដែរដែរអញ្ចឹងនេះសួរពូវាសនាមើលគាត់ធ្វើការនៅខាងព័ត៌មានខាងអីនៅអគ្គនាយកដ្ឋានសោទោសមានពូផុសវណ្ណគាត់អគ្គនាយកដ្ឋានដល់រងថ្ងៃនេះនៅក្រសួងព័ត៌មានក៏ពូធ្លាប់ទៅនិយាយកាលស៊ីហ្គេមយូរ៉ូក៏ពូធ្លាប់និយាយកាលយូរ៉ូ2022គាត់ថាបែបឈិលហេតុនឹងវាខុសគ្នាយើងនិយាយទូទៅយើងនិយាយបែបបផ្សេងហើយយើងមកនិយាយនៅលើ Facebook បែប freestyle របស់ពូផ្សេងអាហ្នឹងវានឹងទៅតាមនឹងចូលស្ទឹងតាមបត់តែគាត់ថាមិនយូរទេប្រហែលជាឱកាសជាមួយលោករកកណ្ដាលអាចនឹងកើតមានណារកកណ្ដាល ពូនិយាយមែនដល់ពេលខ្លះពូអ៊ីនខ្លួនឯងទាំងមើលឲ្យជួយអញដល់ពេលមកសំរុំពេលរុំទុំពេកមកត្រឹមត្រូវពេកអើវាទៅជារឿងផ្សេងណាអត់ទេអឺប្រវេសនាខ្ញុំមិនដែលទៅថាខ្ញុំមិនទទួលយកការរិះគន់មិនទទួលយកការរបស់កែរបស់គាត់ទេដូចខ្ញុំចេញវីដេអូ5អញ្ចឹងខ្ញុំអរគុណនៅការកែលម្អរបស់គាត់នៅចំណុចខ្វះខាតហើយក្នុងនាមខ្ញុំជាជាជាអាចថាជាជាផ្សេងប្អូនខ្ញុំគោរពលើទេពកោសល្យលើចំណេះដឹងរបស់គាត់ព្រោះខ្ញុំក៏ធ្លាប់ស្ដាប់តាំងពីគាត់នៅកាន់វិទ្យុបាយ័ននីតិវប្បធម៌ហើយក៏ធ្លាប់ជួបគាត់ពេលលេងបាល់លេងអីនឹងជីងចត់ប៉ះជាមួយនឹងក្រុមស្រឡាញ់សន្តិភាពមិនបែរឲ្យតែគេនិយាយមកសិតតែខ្ញុំច្រានចោលឲ្យតែគេរិះគន់មកខ្ញុំច្រានចោលគាត់ថាសារអឺអាធម្មជាតិពេលខ្លះយើងមិនមែនថាយើងអាចកាត់បានកែបានភ្លាមភ្លាម180ដឺក្រេណាវាទៀមទាពេលវេលាបន្តិចម្ដងបន្តិចម្ដងអូឥឡូវ